លំអរកាយគ្រប់សម្ដេចត្រង់ឯកឧត្តមលោកជំទាវអ្នកញានិងបងប្អូនជនជាតិខ្មែរជាទីគ្រប់ពងពោះបាទសូមបងនៅក្នុងព្រឹកនេះព្រឹកថ្ងៃទី19ខែមេសាឆ្នាំ2024នេះខ្ញុំសូមជូនធានបត់មួយក្រោមចំណងជាងខាងលាឲ្យក្រុមបោកប្រាស់បាទនៅក្នុងនេះដែរក៏មានការចូលរួមពីសំណាក់លោកមុំអាសនីនៅប្រទេសញូហ្សេឡង់ដែលទើបតែគ្រប់ស្នើសុំសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាហើយសម្ដេចក៏បានត្រូវជាប់ឆ្នោតជាប្រធានព្រឹទ្ធសភានៃប្រជាជនកម្ពុជាយើងផងដែរបងមុំអាសនីមែនតើទៅកាលពីម្សិលមិញនេះគាត់បានស្នើសុំគ្រប់ស្នើសុំសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដើម្បីមានឱកាសចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជននិងដើម្បីចូលរួមចំណែកក្នុងការកសាងមាតុភូមិកម្ពុជានៃយើងផងដែរហើយមុននឹងឈានការចូលដល់ការជជែកខ្ញុំក៏ជូននៅនិយមន័យពាក្យថាបោកប្រាស់ហើយបោកប្រាស់ហ្នឹងយើងបែងចែកជា2ទៀតវាមានពាក្យបោកបោកហ្នឹងចាប់ប្រវត្តិឲ្យផ្្លាត់ចំហឬឲ្យដួលឬភូតខកអីចឹងទៅចាប់ផ្ដួលហើយប្រាស់ហ្នឹងធ្វើឲ្យឃ្លាតចេញប្រອດចេញចាក់ចេញអញ្ចឹងស្រុកនៃជារួមពាក្យបោកប្រាស់គឺគាត់ពាក្យភូតផលហើយរត់កិច្ចបាត់បាទចេះស្ដែងយើងមើលឃើញហើយក្រុមប្រឆាំងជ្រុលនិយមរបស់គណៈបកប្រឆាំងកម្ពុជាហ្នឹងគាត់ធ្វើនយោបាយបែបប្រជាធិបតេយ្យបោកប្រាស់ប្រជាពលរដ្ឋខ្ចីដៃប្រជាពលរដ្ឋដើម្បីទៅផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់រាជរដ្ឋាភិបាលកម្ពុជារបស់យើងមិនមែនទើបតែថ្មីថ្មីនេះទេគឺរយៈពេល30ឆ្នាំហើយហើយក្នុងរយៈពេល30ឆ្នាំនេះជាក់ស្ដែងលោកមុំអាសនីខ្ញុំអ្នកចំនួនក្រោយទេប៉ុន្តែលោកមុំអាសនីគឺលោកបានចាញ់បោកនយោបាយបោកប្រាស់របស់ក្រមនយោបាយជ្រុលនិយមនឹងចាញ់កងរបស់នយោបាយជ្រុលនិយមលោកមុំអាសនីខ្ញុំសូមគោរពជំរាបសួរអំពីកម្ពុជាមិនទៅក្នុងអារម្មណ៍ដែលលោកបានប្រកាសក្រោយការប្រកាសចូលរួមជីវភាពនយោបាយជាមួយគណៈបព្វជិជនតើលោកមានអារម្មណ៍យ៉ាងម៉េចដែរហើយនឹងធ្វើការវិលត្រឡប់មកមាតុភូមិកម្ពុជានៅថ្ងៃណាដែរសូមជម្រាបប្រិយមិត្តជាមុនសិនមកហើយយើងនឹងបន្តការជជែកទៅទៀតបាទជំរាបសួរលោកម៉ៃផងស្រៀងបាទសូមអរគុណចំពោះថ្ងៃនេះដែលអញ្ជើញខ្ញុំមកចូលរួមកម្មវិធី live ផ្ទាល់តាមកម្មវិធី Facebook របស់លោកហើយថ្ងៃនេះខ្ញុំជាថ្ងៃដែលមកខាត់រិទ្ធរបស់ខ្ញុំសូមលើកដៃ10អរគុណដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលជាមគ្គុទ្ទេសក៍នៃសន្តិភាពនៅកម្ពុជានិងជាមគ្គុទ្ទេសក៍នៃការអភិវឌ្ឍនៅកម្ពុជាដែលបានប្រទានលើកដៃទោសដល់រូបខ្ញុំមិនចាប់កំហុសរូបរបស់រូបខ្ញុំហើយអនុញ្ញាតឲ្យខ្ញុំបានចូលជីវភាពយោបាយជាមួយគណៈប្រជាជនឡើងវិញហើយវិលត្រឡប់ចូលមកប្រទេសកម្ពុជាវិញដោយសមត្ថភាពតែគ្មានការទុបពេអីទេលោកបានលើកទុបពេឲ្យខ្ញុំទាំងអស់ខ្ញុំស្មានអីទេក្រុមគ្រួសារខ្ញុំស្រលឲ្យចង់សក់ទឹកក្រែកព្រោះខ្ញុំចង់ប្រាប់លោកហុងនេះគ្រាន់ថាកូនស្រីខ្ញុំគាត់ធ្លាប់តែរស់នៅស្រុកខ្មែរតែគាត់មករស់នៅប្រទេសនេះដល់ពេលដែល vacation មកហាវ៉ាកងគាត់ចង់ត្រឡប់ទៅលេងហែសមុទ្រនៅស្រុកខ្មែរក៏មិនដែរពេលនោះពីខែ12ខ្ញុំចង់សក់ទឹកក្រែកខ្ញុំមិនអាចជួយស្រីខ្ញុំកូនខ្ញុំទៅបានកូនខ្ញុំកូនស្រីខ្ញុំថាពុកប៉ាមិនបានប៉ាទៅបានបានធ្វើប្រាប់ដល់ដីសាប៉ាបានឆ្លក់វង្វេងតាមការអូសទាញរបស់ពួកសេនារីយ៉ូរបស់ក្រុមពួកជនក្បត់ជាតិ3ចកូលបានអូសទាញប៉ាឲ្យទៅនិយាយក្នុងកម្ពុជា Daily ដើម្បីវាយប្រហាររដ្ឋាភិបាលបីចំនួនបាទមិន3ចំនួនបាទ3ចំនួនហើយអញ្ចឹងទៅប៉ាមិនអាចទៅបានទេតែទៅសម័យខុនសែនហើយទៅក៏កូនថាប៉ាកូនខ្ញុំក៏ថាប្រែតចុះប៉ាមិនសុំទោសលោកតាទៅដើម្បីលោកតាឲ្យទោសឲ្យលើកលែងទោសឲ្យប៉ាយើងត្រឡប់ទៅលេងស្រុកខ្មែរទាំងអស់គ្នាកូនចង់ញ៉ាំមាន់ចង់លេងមកសមុទ្ររហូតមកបន្តមកប្រពន្ធខ្ញុំក៏អូទាញហើយបន្តមកបានខ្ញុំសម្រេចចិត្តថាខ្ញុំត្រូវតែវិលចូលពីជំបាយមួយសម្រាប់ខ្ញុំសែនខ្ញុំឈប់និយាយតាមការបង្ហាញឲ្យនិយាយឲ្យបង្គាប់ឲ្យយើងនិយាយតាមវិទ្យុកម្ពុជា Daily ទៀតដើម្បីវាប្រហារដ្ឋាភិបាលបាទហើយនៅពេលដែលសម្តេចហ៊ុនសែនបានប្រកាសនៅក្នុង Facebook ខ្ញុំមានសប្បាយរីករាយបំផុតដោយសារតែខ្ញុំត្រូវបានឪពុកមាខ្ញុំគាត់ទទួលស្គាល់ខ្ញុំជាក្មួយឡើងវិញម្ដាយមីងខ្ញុំក៏ទទួលស្គាល់ខ្ញុំជាក្មួយឡើងវិញហើយបងប្អូនខ្ញុំទាំងអស់ទាំងនៅក្នុងប្រទេសគេទទួលស្គាល់ខ្ញុំឡើងវិញពីមុនគេអាចរាប់រយខ្ញុំគេថាខ្ញុំជាមនុស្សគួតជឿតាមពួកអាបោកស្រះពេញចាក់យើងនឹងឡុងរីសំរងស៊ីនឹងបានបាទហើយសប្បាយចិត្តបាទបាទតែខ្ញុំបានបងប្អូនទទួលស្គាល់ឡើងវិញបាទខ្ញុំ
ខ្ញុំចង់បញ្ជាក់តិចថាគ្មានទីណាដែលស្រស់ស្អាតគ្មានទីណាដែលមានក្តីរីករាយជាងមាតុភូមិកំណើតរបស់យើងទេតែខ្ញុំសូមកាត់លោកលោកហេងស្រីលោកស្រីមុំខ្ញុំមិនស្រីមើលថាខ្ញុំចង់សនំពួយដល់បងប្អូនដែលប្រឆាំងនៅក្រៅស្រុកហើយដែលចង់វល់ត្រឡប់ទៅវិញយើងគ្មានអីត្រូវពីលើកដៃ10សូមទស្សនិកជនដែលលោកមានទស្សនវិជ្ជាធំសន្តោសប្រណីដល់អ្នកដែលធ្លាប់ប្រឆាំងលោកលោកមិនកាប់កាន់នេះឲ្យតែវល់ត្រឡប់មកវិញសូមទោសលោកទៅលោកឲ្យចូលស្រុកហើយយើងនៅស្អីទៀតព្រោះយើងជាជនជាតិខ្មែរយើងត្រូវការត្រឡប់មកគ្រប់លេងបងប្អូនបើយើងខ្លាចតែប្រឆាំងដោយប្អូនមួយនៅកាណាដាមិញបពុកស្លាប់ប៉ុន្តែដែលកាប់មុខជាមួយពួកអបិឆាំងហ្នឹងស្បអត់តែបពុកក៏មិនបានមកធ្វើបន់ឲ្យខ្លួនឯងផងណាហើយនិយាយមួយខ្ញុំយល់តែចង់តែខ្ញុំថាខ្ញុំប្រាប់ថាឥឡូវបងឯងឪពុកមួយជីវិតបងឯងបងឯងមិនអាចគាត់ឯងទៅសងគុណឪពុកទៅធ្វើបន់ឲ្យឪពុកប៉ុន្តែទៅអាចការិយាតែប្រឆាំងមួយសម្រេចអញ្ចឹងដោយសារតែជឿតាមការបោកប្រាស់កុហកបោកប្រាស់របស់ក្រុមអេងជាអៀងក្រុមឡុងរីក្រុមសចាន់ដេតដែលនៅកាណាដាណាបងនោះពីមុនចង់ឡាយមួយបងអត់បានទេដោយសារសចាន់ដេតវាមិនអោយវាថាបងវាមិនអោយបងឡាយជាមួយបងហ្នឹងឯងហើយវាត្រូវការបងនិយាយក្នុង daily វាយប្រហារដើម្បីការពារវាប៉ុន្តែវាក៏ជាអ្នករៀបរៀងមិនអោយគេគ្រប់គ្រងបងដែរអាហ្នឹងគឺក្រុមកុហកបោកប្រាស់ហ្នឹងណាបងចង់និយាយចឹងដូចអេងជាអៀងចឹងពេលដែលបងនិយាយក្នុង daily ល្បីតែបងថាបងចង់ជួយថវិកាទៅសកម្មជននៅខេត្តបាត់ដំបង500ដុល្លារបងប្រាប់500ដុល្លារបងថាឲ្យលេខមកដើម្បីបងបាញ់ឲ្យសកម្មជនបាត់ដំបងគាត់ថាមិនបាច់ទេយកឲ្យគាត់មកវិញទៅបងសុំជួយមួយខ្ញុំកាត់តិចអេជាអៀងអេជាថាមិនបាច់យកផ្ញើទៅនោះទេផ្ញើឲ្យបងទៅបងអ្នកចាត់ចែងពេលខ្ញុំមានប្រតិភពខ្ញុំម្នាក់នៅអូស្ត្រាលីអាមេរិកនៅ Massachusetts ពេលមកខ្ញុំថាឲ្យបាច់ផ្ញើទេព្រោះអេជាអៀងពុកឲ្យចាញ់លបាយនៅ Fox Casino នៅកណាតិកិតហើយឲ្យបាច់ផ្ញើមកយកចាក់ Casino ឲ្យខ្ញុំដឹងផ្ញើមកបងខ្ញុំពុកម៉ាញ់មកឡាយមកហូរណែមើលនេះនៅក្នុងពុកលេងល្បាយហ្នឹងហើយផ្ញើលុយទៅឲ្យមិនទៅលេងមេដឹកនាំល្បាយហើយខ្ញុំបងចង់សួរណែមួយអូនឯងធ្លាប់នៅសង្គមជាតិនៅលើទៀតបងសួរមកថាតើលុយទូទាត់ព្រះអាទិត្យទៅណាអស់ហើយបងក៏បានចំណាយចូល500ដុល្លារដែរណាលុយទូទាត់ព្រះអាទិត្យឯណាអ្នកកាន់ទៅណាហើយបាទអាហ្នឹងមករំលឹកពេកយាយណាខ្ញុំក៏ហត់នឿយដែរនៅក្នុងការរៀងគៀលុយទូទាត់ព្រះអាទិត្យហ្នឹងកាលពីឆ្នាំ2000ប្រហែល10ឆ្នាំនោះ2014 2014ខ្ញុំបញ្ជូនចូលរួមចំណាយនៅក្នុងកិច្ចការនឹងរៃអង្គាសលុយហើយចំណាយទាំងខ្លួនឯងទៅទៀតប៉ុន្តែលោកមុំអសនីរួចផុតពីការងប់ងល់ជាមួយនឹងក្រុមប្រឆាំងពិសេសខ្ញុំបានឮមិញលោកមុំអសនីបាននិយាយពាក់ព័ន្ធនឹងលោកអេងជាអៀងពាក់ព័ន្ធរឿងថាមានមួយទៀតខ្ញុំឮថាលោកអេងជាអៀងធ្លាប់ហាមាត់ទូរស័ព្ទហាមាត់សុំខ្ចីលុយពីលោកមុំអសនីតើការខ្ចីលុយនឹងនៅក្នុងគោលបំណងអីហើយគាត់មានបញ្ហាអីបានហាមាត់ខ្ចីលុយលោកមុំអសនីទៅទៀតអូពេលហ្នឹងគាត់នៅពួកចាញ់លបាយនៅ Fox Casino ហ្នឹងឯងរត់ចាញ់លបាយរត់ទៅលុយចាក់សាំងមកប្រហែលផងរត់ដល់ខ្ញុំផ្ញើតាម Western ញញៀនឲ្យទៅ100ចូលទៅឲ្យចាក់សាំងទៅទៀតវិញទៅគាត់សាំងអត់អស់លុយចាក់សាំងហ្នឹងតែពួកម៉ាក់ខ្ញុំក៏មិនឲ្យលុយដែរចឹងឯងចាំផងអញជីឡានទៅជាមួយដែរបានជីឡានទៅមើលគាត់វិញខ្ញុំក៏ផ្ញើឲ្យទៅហើយបើជំនេះដឹកនាំជាអ្នកនយោបាយលេងតែលបាយអញ្ចឹងងាប់ហើយអានេះគេមិនជាមូលហេតុដែលខ្ញុំចង់សួរហើយខ្ញុំផ្ទាល់ក៏ធ្លាប់នេះដែរចាញ់បោកនយោបាយយើងប្រធានបទនេះគឺចាញ់ការបោកប្រាស់របស់ក្រុមអ្នកនយោបាយប្រឆាំងជ្រុលនិយមហ្នឹងឯងខ្ញុំផ្ទាល់ខ្ញុំជំរាបបងតិចរឿងខ្ញុំហ៎ខ្ញុំធ្លាប់ជាប់គុកចាញ់កលរហូតដល់ហ៊ានលះបង់ខ្លួនជាប់គុកជាប់ច្បាប់នៅគុកបៃសរក្រោយចេញមកវិញគេឲ្យខ្ញុំធ្វើជាមួយគណៈបកបេដងជាតិកាលនោះគេប្រកាសបេដងជាតិកាលនោះប្រជុំជាមួយលោកអេជាងយុបហើយតែយកប្រជុំតាម signal តាមអីចឹងទៅគេមានគោលការណ៍មួយថាអ្នកណាធ្វើនៅនឹងបាននេះគឺជាសម្ដីរបស់លោកអេងជាអៀងដល់ពេលយើងធ្វើយើងខំប្រឹងធ្វើរហូតដល់បានផលបានអីគេថាស្រៀងខ្លួនឯងដកថយមកចំហៀនពីមកដើម្បីឲ្យអ្នកអាមេរិកគេមានលុយមកឈរខ្ញុំថាអូខេបងតែគេមកធ្វើនឹងចោះខ្ញុំសុខចិត្តដកខ្លួនថយទីបំផុតខ្ញុំដកហើយខ្ញុំថាសុំតែខ្ញុំធ្វើតែមេបាក់ខែហើយក្រុមប្រសាខែខ្ញុំអ្នកទទួលផលប្រយោជន៍តិចតួចហ្នឹងណាគ្មានណាមិនធ្វើដើម្បីផលប្រយោជន៍ទេគេលះបងគឺដើម្បីអាហ្នឹងហើយដើម្បីទៅដឹកនាំខ្ញុំដូចគ្នាខ្ញុំលះបងគឺដើម្បីផលប្រយោជន៍តិចតួចហ្នឹងហើយគឺដើម្បីយកអំណាចទៅដឹកនាំគណៈបកបញ្ញោបាយហ្នឹងបើនិយាយរឿងផលប្រយោជន៍អ្នកណាធ្វើអីក៏គង់មានផលប្រយោជន៍ដែរប៉ុន្តែការដកថយរបស់ខ្ញុំហ្នឹងមិនសុខចិត្តទេគេបំពេញខ្ញុំអារឿងមេបាក់ខែក្រុមប្រសាខែហ្នឹងគេទៀមទៀតដាក់អ្នកនោះដាក់នឹងកាងគ្នាមកអានឹងតែធ្វើឲ្យខ្ញុំឈឺចិត្តខ្ញុំថាគណៈបកប្រឆាំងទៅស្រែករឿងស្អីគេសលធរសច្ចធរយុត្តិធរអីគេខ្លួនឯងអត់មានប្រកាន់គោលការណ៍ដើមគោលការណ៍សលធរសច្ចធរយុត្តិធរក្នុងបកមានយុត្តិធរទេកាប់ចាក់គ្នាដូច
say chẳng đôi cái cho anh vậy mà tôi cho à nó nhầm vậy cứ là bao giờ năm pi pon đập bay trong sang pi pon đập bay bắt bạc can mờ tiêm chỉ đập tay á nó một ngày bay bong rồi thay bị cái bị ghẻ một thế mà chui bay có một ngày một con cái chập bong bay bạc can á ai cái nắp bạc tung chia là tung ấy nó bong hồ lôi bị ghẻ một thế mà bong hai con á hai con sang giá tham mày á bong thực thế à nó thiên công ca nghe khai cả bong spư cho lên đến tí mũi nè đó là pe bông thơ hay chút cháy xe là bác thang lục cầm khác cái thằng đặt sai cái đá có thằng ô nào này mà lịch mấy ô bàn ấy bông ơi tôi đã cho bông chút bông chạy thấy ô đây cái đó bay mà ngay mà bông cả chọc mặt bỏ mắt mặt hai chiếc nó trên xoay bãi ấy mà bông cả chọc mà cả chọc chua cái thế mà cả chọc cái chỗ mà đặt là hai đứa tung chơi tung ấy ai ấy ấy tưởng không rốt sai đặt là hai chẳng dô lôi cái chiếc ấy thấy cá nè pe bông bắt đặt cá à pe chú bắt đặt cá nó nhớ mày xua bó ra không bó ra lan rong rồi biết cái việc mà vô lên việc bay đó cho lan rong là gì thì cho tới nè tất cả các sân nơi nà cả nâng em tiền nó cho bay đó nhưng tôi thấy bắt đầu cam nó mới cho bay rồi tất cả các sân hô liền nó hãy tiêu đi tôi nên nè nhưng mà thấy nhưng mà tôi nhập cái nơi một tờ lê hôm nay sau lối thành nhóm shop buôn vé mỗi miền đó thế chứ mà ai bọc bay ở pi ở chết kia pi ở chết thì nhóm bay lên cho đây các sân nó ai bỏ ra tranh mà vô bị nhôm ai sửa ra thấy à mê thấy ô mê phong ở pool mà sân xịt tới chứ cứ phải được thay bình tạnh thế nào ស្លុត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 ស្ល
อมซีนั่งถือตามแผนการจุดประสบอกกันนะปะจังแจ๊ตเอาเงินนู่นแต่ตอนได้นึกไปนี่ยิงบานยุลใช่ปะยิงบานเชียบก็ยิงบานเงี้ยมาโชว์รวมชีวิตอยู่บ่อยมือกันนะปะไปจนแต่งบองแต่งยศมาหายบ่าหายบองอะไรบองช่างเดี๋ยวแผลปวดไว้เนี่ยจะมาบองซ้ำไหมบองมาอันนี้ยังจะมวยเฟรนิวบองยังสำนักบองในนิวซีแลนด์บองจะติงเตะมุ้นนะบองจะติงเตะบองมีนลานบองมีนไอ้เบอร์บองรัดมาบองเพลียบองโจกันนะป้าจนบองมีนวันจังไปทางบองน้องลูกขบาร์เลยแล้วยังเป็นนิวซีแลนด์เนี่ยทางบองลูกขบาร์ไอ้เจี๊ยบมาไอ้โกนจ่ายกิฟต์ซับไซทางบองลูกขบาร์พวกโกนจ่ายกันในนิวซีแลนด์ไอ้บองซัวได้ลูกไรน่ะบองจะมีเตอร์อัดมีนการลูกขบาร์ไม้ห้องสตริงเนี่ยแต่เจ๊จะมวยบองโต้ให้ไม้ห้องสตริงอัดมีนลุยเตอร์จูนบองไอ้หน้าหอบลิ้นตัวละโดยเจ๊จะประกันตั้งตีไม้ห้องสตริงเนี่ยเจ๊ใช้ยิงเหยียบจอมดังไปแต่ตัวบองบ่าอันนี้ยังจุกเนี่ยตัดเขยปีปีตัดบาตัดเตี้ยตัดจุกเนี่ยนะบองนั่นได้จุกบองจะเตอร์อะไรบ่าเป็นจ้ะบองมีนังไงบองมันเชื่อใจให้มีนเรื่องไอ้ได้บองพลอบจานกอลปูนังบองไปเจอเนี่ยอ๋อผักนังกวาดไหมไอ้บองจังการนั่งมวยน้ำมันไปหัวจันน้ำมันกระไดมึงแล้วบองใหญ่จังนะไอ้ลองรีดีนี่มันได้ลองรีกี่มันได้จันมาสิมาจังกระต่อยสิกระต่อยเอาเลยไปเร่เร่ช่วยเสียตาเอ็นจะเอ็นซัมซีบานเธอมือคำแข้งเหี้ยวจัดตังมือเดิมเนี่ยโอ้ตังลูกเส้นตังลูกเส้นมาอันนั้นมันกระไดกระไดต้องช่วยจังหวะบองใหญ่กระไดนั่งยมนักเคยติดกับยมในสับไทยกระน้อยกับยมหลอกติดไทยยังไงแต่โจมพันการสการเพียบในไทยบอกกรมปะประชังนั้นมีดอกนางรีชราวนะกรมนางรีกรมเมดนอมนั้นเธอบาปอาสตรีคณีเพียครูนเตอร์ในสกไทยเหรอฮันแน่คละแล้วคนมีดอกงนเธอไอ้คณีมีดอกงนยกโกนเชนเชนกับมีดนะโอ้ยใจจะปีเอื้องท้าวเตียนนั้นคือตกเลยตกเจริญผู้นั้นจ่อขึ้นมาใหญ่ได้ผู้นั้นว่าเออนั่นแล้วคนตอนนั้นนั่งเตียนมันไม่เหื้องทอมาได้เลยคือลวงโลมเนี่ยโยตักได้จมูกได้จังยิ่งใหญ่สมาร์ตมยมมาได้ยมโกจิบอกดังเมนต์นะเมนต์มันเนี้ยลวงลวงคริสตักได้จมูกให้ทั้งดับใบมาเพียงนึกอันตรากุ้มถึงสถานตัวยูเอ็นเอซีโอถึงสถานตัวดับใบไอ้เนียงประมาณชัดตะแขกประเทศติดใบแม่น็อตเรื่องนั้นเถอะให้เนียงบอกกูไปนะให้เมนเก่าในตะบากคนเดียดบอกดังนะได้ยังตกมุกแทงเอาจะไตรตกมวยนุสัยก่อแผลยังดังยังเหมือนทางยังเหมือนดังได้ยังดังแต่ลำพังหรอบ้าบ้าจังบ้านาบองปอนเนรินเนรีได้เพียครูนตือสับไทยกระดอยตือกระดอยนั่งสมกงจันกอลบอกปราบบอกกรมประชังจุลนิยมหนึ่งประชังชอบประชังล้างมือแต่ครูนปราณบองปอนตีมือครูนปราณบางครูนปราณให้ปล่อยแต่บัตรแต่จ่าบัตรเอาเคลียร์ปูเอา
ឲ្យអីចឹងទៅបោកប្រាណយកទាំងខ្លួនប្រាណទៀតមិនមែនរឿងបោកត្រឹមទឹកចិត្តអីណាបោកខ្លួនប្រាណយកទៀតទៀតត្រូវហើយត្រូវបាទអានោះបងអានោះ 100% បងដឹងបាទនិយាយតែឥឡូវបងសួរមួយមើលបោកទឹកចិត្តបងថាច្ថាគេសុំគាត់ចុះពុកប៉ុណ្ណាសួរអីចាអ៊ីមមិនបានខ្ញុំលុយថាច្ថា100ចាយអត់ទេមរៀងក៏មិនបានចាយផងមានតែគេឲ្យមែនតែខ្ញុំឲ្យថាច្ថាអីចាអ៊ីមយកទៅចាក់កាស៊ីណូអានោះបងនិយាយអីវាដល់ឋានៈនឹងទៀតហ្នឹងហើយមានអ្នកលោកវ៉ែគេទេប្រភេទបងអេខ្ញុំឲ្យបងថាច្ថាសួរទៅប្រពន្ធថាច្ថាថាបានទទួលអើអញ្ចឹងបានខ្ញុំថាអញ្ចឹងមិនមែនអើអញ្ចឹងមានគេយកទៅហ្វុកកាស៊ីណូពួកនៅខាងនោះគេចូលចិត្តលេងហ្វុកកាស៊ីណូអើអញ្ចឹងហើយត្រូវហើយតែហ្នឹងអញ្ចឹងអញ្ចឹងវាមានន័យថាមិនមែនត្រឹមថាបងនិងខ្ញុំចាញ់បោកនយោបាយពួកនេះសំបីថាបងថាច្ថាក៏ចាញ់បោកទៅទៀតចាញ់បោកទៅទៀតតែខ្ញុំគោរពណាស់គាត់ថាបាទបើមានពេលតែបងត្រឡប់ទៅបងនឹងទៅសួរសុខទុក្ខគាត់ទៀតបងថាច្ថាបងត្រឡប់ទៅបងទៅសួរសុខទុក្ខគាត់អេចាអ៊ីបងហួសចិត្តធនឯងបងនិយាយថាច្ថាអត់គុំនិយាយរឿងហ្នឹងរឿងនៅសុខខ្មែរគុំនិយាយរឿងយើងទេអានេះបងនិយាយអស់ហ្មងអាចគ្រីចុះគុំនិយាយខ្ញុំពីដើមខ្ញុំការពារតែអារូបភាពនៅកាស៊ីណូគេថតបានអីបានខ្ញុំខំការពារទៅទៀតដោយសារយើងអត់ចង់ឲ្យប៉ះពាល់ដល់គណៈបកឆាំងគេវាយមកអញ្ចឹងរឿងចូលបនលបែងហ្នឹងប៉ុន្តែខ្ញុំព្យាយាមការពារទៀតតែតាមពិតអារូបភាពហ្នឹងពិតមែនចូលបនលបែងពិតមែនចូលកាស៊ីណូពិតមែនអ្នកនយោបាយលើតុកលបែងទេទៅបាទអានឹងចំពោះលោកអេងជាអៀងខ្ញុំនិយាយមែនហើយខ្ញុំអត់ខ្វល់ពីអ្នកណាខឹងខឹងទេប៉ុន្តែតោះតាអ្នកដឹងការពិតអូស្រីនិយាយត្រូវតាអឺបងមុំអាសនីលោកមុំអាសនីមានប្រសាសន៍ត្រូវវារឿងវាចឹងមែនបាទហើយបងមានចឹងបើចង់ដឹងរឿងអេងអៀងមិនខ្លះណោះសួរគុំបរាទៅមិនតែទៅលបែងអូនមានទាំងស្រីទៀតយកអាលេខាខ្លួនទៅដេកនៅកាស៊ីណូណាក៏គេដឹងដែរប៉ុន្តែបងមិនចង់និយាយហើយកុំបូរ៉ានេះដឹកស្រីឯងមេនោះជាមួយអាកូនសុភីតែទីទៀតទៅកាណាដែរណាភីក៏ដឹកអូស្រីឯងមេដែរហ្នឹងហ្នឹងគេដឹងដែរជាមួយថ្ងៃណាខ្ញុំជួបបងកុំបូរ៉ាបងបងឯងដឹកម៉ួយឲ្យមេហ៎អាប៉ាន់កាន់ប្រយ៉ាងណានេះអាបរាឲ្យលុយនេះមកឲ្យទៅមកដាក់កោអូតែលឲ្យមេអត់ទេមានមួយសុខវិញក្នុងឡានយកឲ្យមេដល់មេហ៎ទៅយកទៅចឹង50រៀលគាត់ថ្លៃបតែដេកឲ្យមេដេកហើយពងបាតកម្មហ្នឹងទីលៀបជាបតែហ្នឹងនិយាយអស់ហ្មងណាបាទណាកណ្ដើកំពុងសោមកកណ្ដើកំពុងសោមមិនលោកប្រធានទៅកំពុងសោគេពងអពួតអេជាអៀងពងអវៃស្រីនឹងលើនៅអតែលហើយអាបុរាណគេពងអពួតលោកប្រធានគេពងអូច្រឡាត់ពេញហ្នឹងហើយអាពងមានបញ្ហាហើយពួកដេកអប់ស្រីនៅឆ្នាំ2ចុង2013ហ្នឹងហ្នឹងហើយនិយាយទៅបងអៀងខ្ញុំហៅបងអៀងបងអៀងទេនៅជាមួយខ្ញុំណាខ្ញុំហៅតែបងអៀងមែនទៅទៅបងអៀងកាងអ្នកណាដែលមានលុយទៅកាងហ្មងចាក់ស្ដាយរឿងនៅកំពង់សោមនេះខ្ញុំធ្វើដាច់ក្បាលដាច់ទុយដើម្បីបរិឆានដើម្បីអនាគតមិនបងលុយជីវិតគណៈបកនេះគាត់មានលុយលោកស្រីមិនបងកាងមានលុយកាងដឹកទៅកាស៊ីណូចូលលុយមកទៅលេងកាស៊ីណូហ្នឹងហើយបាទហើយឲ្យលុយមកទៅលេងកាស៊ីណូរបស់កាងហ្នឹងខ្ញុំមែនខ្ញុំខ្លួនឯងផ្ទាល់ហើយគាត់កាំងដាច់ក្បាច់តែគាត់ឲ្យទៅឲ្យលុយគាត់ទៅលេងកាស៊ីណូតែបងដាក់5ឲ្យលុយដឹកចូលកាស៊ីណូគាត់មកចូលលេងហ្នឹងហើយអាហ្នឹងបងខ្ញុំហ៊ាននិយាយចឹងហ្មងអត់ខ្លាចហ៎អញ្ចឹងខ្ញុំទៅធ្វើមួយឆ្នាំគេខ្ញុំមិនអាចឆ្នាំគេព្រោះខ្ញុំមិនមែនជាមនុស្សចាំចាក់តែឲ្យមេទេខ្ញុំមិនមែនជាមនុស្សប្រភេទហ្នឹងឯងមនុស្សខ្ញុំមនុស្សកាងារមនុស្សខ្ញុំម៉ៃហងសៀងមនុស្សមូដៃអាវលាត់ជើងខោចុកធ្វើការមិនមែននៅក្បែរមេដឹកមេចូលការសំណូចាំតែអែបអបហ្នឹងទេមនុស្សម៉ៃហងសៀងមិនមែនធ្វើការរបៀបហ្នឹងទេអត់មែនជាមនុស្សចាក់តែឲ្យមេទេមេមិនចេះចាក់តែខ្លួនឯងអត់ទៅម៉ៃហងសៀងស៊ូបង្ហាញលទ្ធផលឲ្យមេជាជាងនិយាយសំដីអត់បានការអាហ្នឹងមនុស្សខ្ញុំស្រាប់ខ្លួនលោកអូនមួយពេលដែលបងចូលនិយាយ daily និយាយប្រឆាំងបីអត់មានណាថាបងលក់ក្បាយអីគណៈបាប្រឆាំងឯងគាត់ថាបងចេញមកនៅគណៈបាប្រជាជនវិញបងមកត្រឡប់មកវិញមិនបានថាបងលក់ក្បាលបងថាបងចិត្តអត់លៀបពោះស្អាយមែនមកខ្ញុំនៅ New Zealand ខ្ញុំរលុយតែខ្លួនឯងខ្ញុំខ្ចីធនាគារទិញផ្ទះ1លាន3សែនខ្ញុំបងអូខេមកខែ3000ដុល្លារបងមកគេចាំគេណាប្រពន្ធខ្ញុំធ្វើការខ្ញុំធ្វើការ full time តាតែមកញ៉ាំបងនិយាយខ្ញុំពោះចិត្តមកណាគេនោះខ្ញុំដូចតែបងចឹងគេថាខ្ញុំលុបក្បាលប៉ុន្តែគេអត់ដែរគិតថាអ្នកណាគេណាលុបឈ្មោះខ្ញុំគណៈបកណាលុបឈ្មោះខ្ញុំចេញពីបកអាចកណ្ដាលមកសន្លឹកនោះគេលុបឈ្មោះខ្ញុំមកចេញពីបកហើយគេចោទថាខ្ញុំលុបក្បាលមិនមែនទេការចូលរួមជាមួយគណៈបកប្រជាជននេះគឺខ្ញុំស្អប់ខ្ពើមគណៈបកប្រជាជនដែលលុបឈ្មោះខ្ញុំចេញខ្ញុំដើរចេញពីបកប្រជាជនខ្ញុំសុំការអភ័យទោសពីសម្ដេចតេជោសម្ដេចពុកសុំការអភ័យទោសពីគាត់
ដើម្បីមានឱកាសបំរើក្នុងជីវភាពនយោបាយក៏ដូចជាមានលទ្ធភាពទៅបំរើសង្គមជួយកសាងជាតិរួមចំណែកកសាងជាតិណាបាទគេថាខ្ញុំលោកក្បាលចេះលោកក្បាលចោះបានប៉ុណ្នេះបានប៉ុណ្នោះសុំទោសអត់មានទេប៉ុន្តែអ្វីដែលខ្ញុំទទួលបានអីក៏ដោយគឺដោយសារសមត្ថភាពដោយសារសកម្មភាពរបស់ខ្ញុំមនុស្សខ្ញុំនៅទីណាខ្ញុំស្មោះទីនោះខ្ញុំនៅទីណាខ្ញុំខំប្រឹងធ្វើការឲ្យទីនោះបំរើការងារឲ្យទីនោះខ្ញុំមិនមែនមនុស្សមកដេកចាំទទួលជាផលទេតាំងពីនៅបកប្រឆាំងខ្ញុំអត់ចេះដេកចាំទទួលផលទេគឺមនុស្សធ្វើការខុសពីពួកចាក់តែហើយក្រុមពួកខ្ញុំគេធ្វើការទៅចាក់តែម្នាក់ថាអីហេមឺណានៅខ្មែរណាហេមឺណានៅអាមេរិកណាអ្នកខ្ញុំសញ្ជាតិញូហ្សេឡង់មានឯងមានសិទ្ធិដេញខ្ញុំទៅស្រុកខ្មែរទេខ្ញុំទៅស្រុកខ្មែរថ្ងៃណាក៏បានដែរអត់ទៅក្បាលអាណាគេទេណាខ្ញុំទៅជាញូហ្សេឡង់ពួកលោកឯងប្រឆាំងអត់មានសិទ្ធិទេរដ្ឋអ្នកសូមបើតារដ្ឋថាពិបាកញូហ្សេឡង់ក៏អត់មានសិទ្ធិដេញដែរពួកខ្ញុំស្រុកច្បាប់ខ្ញុំទៅជាញូហ្សេឡង់សូមបើលោកឯងនៅអាមេរិកទេលោកឯងនៅអីទេលោកឯងកុំទៅភ្លើអាភ្លើខ្ញុំនិយាយចឹងហ្មងអាខ្មែរនេះអ្នកខ្មែរនេះណាបាទឯងទៅងក់ទៅងក់ជាមួយនឹងឯងចៀងមួយស្អាតក្បត់3ចំនួនហ្នឹងទៅអានេះខ្ញុំចង់និយាយចឹងទីមកខមមិនអីខ្ញុំបងដាក់ទៅវិញខ្ញុំសង្កេតនេះអ្នកដែលមានសរដ្ឋថាអត់មានសិទ្ធិដេញខ្ញុំផងស្រុកគេគេមិនដេញប្រជាជនគេទេហើយនៅអាមេរិកយូរទៅភ្លើអាកាចាស់ភ្លើទីខ្ញុំបងសុំនិយាយចឹងខ្ញុំនឹងទៅស្រុកខ្មែរខ្ញុំទៅហើយមិនបាយទេអាទឹកក្រោយខ្ញុំថាខ្ញុំថាទៅហើយខ្ញុំប្រាប់ចឹងហ្មងខ្ញុំចាប់ទៅហើយក៏ខ្ញុំត្រឡប់មកទេខ្ញុំវិញដែរខ្ញុំសង្កេតញូហ្សេឡង់ណែឯងមិនមានសិទ្ធិមកដល់ខ្ញុំមកទេខ្ញុំវិញទេចុះឲ្យឃើញមើលចុះឲ្យឃើញមើលនេះចុះឲ្យឃើញហើយខ្ញុំត្រឡប់មកវិញណែមានសិទ្ធិបដិខ្ញុំពួកខ្ញុំសេចក្ដីណែមានសិទ្ធិដល់សេចក្ដីខ្ញុំអត់មិនក៏មែនហ្នឹងអីយើងណែរៀងតារិះគុនគេយើងអ្នករិះគុនគេច្អងលេងដៃមួយប៉ុន្តែដៃ3លោមកខ្លួនឯងណាបាទឥឡូវមើលឥឡូវលោកសំសៀអង្គជាប្រិយទៀតជនក្បត់ជាអង្គជាប្រិយភាពហ្នឹងទៅតែចង់ប្រកាសរែងជាលុយដើម្បីយកពលករពីអ៊ីស្រាអែលត្រឡប់ទៅស្រុកខ្មែរវិញអ្នកណាចូលមរៀលអានឹងឯងដែលបោកបោះជំនឿថាចប់សំរងសៀអត់មានណាគំតទៀតលាញចប់ហើយដេបាត់ឥឡូវមិនដឹងនេះម្សិលមិញម្សិលមិញកណាងហេបរៀតចេញទៀតគង់សុភាចេញឈប់នៅជាមួយនេះគេគេបាយបាយហ្នឹងហើយណាបាទមានតែគេនៅស្រុកខ្មែរគេត្រឡប់ទៅមើលតែបងមិនត្រូវត្រឡប់ទៅវិញព្រោះបងមានដីមានផ្ទះនៅស្រុកខ្មែរអត់ឲ្យបងទៅមើលផ្ទះបងដីបងហ្នឹងហើយគេកំពុងរំលោភយកដីអាណាមិនទៅមើលហ្មងបងសួរជាងគេពុំរំលោភដីយើងបើយើងមិនត្រឡប់ទៅវិញធ្វើហ្មងបាទហើយចំណែកក៏អត់ប្រកាន់ទោះពេកអីទេបើពួកវាវិញបើជេរប៉ុណ្្នឹងត្រឡប់សុំទោះវាមើលវាចង់វាយយើងថែមទៅពួកនេះនោះនិយាយចឹងហ្មងនិយាយស្អីអាឡបងឡុងរីនិយាយអត់ទេគុំគួនដោយស្រត្រូវនេះចឹងហើយគុំគួនដោយស្រត្រូវហើយបើអត់មានលុយអីវាចង់យកទៀតតើមានលុយអីបាញ់យកគេសោទ្រឹស្ដីគណៈបព្វឆាំងក្រុមពួកប្រជាជនគេសោទ្រឹស្ដីមិនយកខ្មែរណាធ្វើជាស្រត្រូវទេប៉ុន្តែគាត់ឲ្យយើងចូលមកគណៈបព្វជនគេទុកយើងជាខ្មាំងម៉ាត់វាតែអញ្ចឹងខ្មាំងអញ្ចឹងវាគ្មានន័យអីទេទ្រឹស្ដីដែលសោហ្នឹងនោះឈប់សោទៅហត់ហ่ะបាទអាហ្នឹងជារឿងការពិតហ្នឹងបងជឿជាក់ថាសម្ដេចហ៊ុនសែននឹងធ្វើឲ្យជនក្បត់ជាតិសំរងស៊ីឯកោនឹងម្នាក់ឯងបើតាមទីទៀតបើតាមលឺណាសុបីតែឡុងរីក៏ចង់វល់ត្រឡប់ទៅខ្មែរវិញណាព្រោះធរសម្បត្តិនៅខ្មែរព្រោះតែសារបានលុយពីនឹងណារងឲ្យរងចាំយកសញ្ជាតិអាមេរិកទេដើម្បីត្រឡប់ទៅវិញហើយអានេះខ្ញុំដឹងខ្ញុំដឹងដែរពេលគេនេះស្មាននឹងមិនចង់ត្រឡប់ទៅវិញរងថ្ងៃមកដើម្បីចាំបានសញ្ជាតិដើម្បីត្រឡប់ទៅវិញទេប៉ុន្តែធ្វើជាប្រឆាំងសិនទៅបោកពួកឲ្យពួកនៅអាមេរិកប្រឆាំងនឹងឲ្យចិញ្ចឹមឲ្យរលុយយកទៅលេងកាស៊ីណូនោះខ្ញុំដឹងដែរចឹងដែរវាសុទ្ធតែជាការពិតអ្វីដែលបងមានប្រសាសន៍គឺជាការពិតទាំងអស់ហើយទាំងខ្ញុំទាំងបងប្អូនតន្ត្រីទៀតសុទ្ធតែទទួលដឹងអំពីរឿងហ្នឹងបាទហើយយើងឥឡូវបងប្អូនបងប្អូននៅគណៈបព្វឆាំងដឹងហ្នឹងណាឲ្យតែពេលបោះឆ្នោតរៀបចំខ្សែសង្កាត់អីហើយតែអត់ឲ្យលុយអាក្យឯងមិនបានជាប់ឈើលេខ1ហើយជាពិសេសនោះជាពិសេសបេក្ខជនធននៅមណ្ឌលល្អៗដូចប៉ៃប៉ែតអីហ្នឹងលុយរាប់ពាន់ដុល្លារឲ្យតែអាក្យនាំអាក្យទៅលេងកាស៊ីណូនឹងប៉ៃប៉ែតទៀតណាអាហ្នឹងអ្នកប្រទេសមានជ័យប្រមោអ្នកប្រទេសបងធ្វើការនៅប្រទេសបងនៅប្រទេសមានជ័យយូរបងដឹងណាបាទហើយបញ្ញាគេដែលល្ងងតាមអេជៀងឲ្យជាប់គុកគ្មានអេជៀងមានសួរណាគេណាគេមួយទៀតហ្នឹងឯងតែវាស្នាណាអេជៀងថាឲ្យគប់អីគូដើម្បីថតបាញ់មកដើម្បីបោះជុំចាប់កែវាស្នាបង្កើតកម្មវិធីហ្នឹងកូនចៃអេជៀងបង្កើត
យកឯកសារហ្នឹងយកទៅឲ្យទៅខាងគណៈបព្វជនទាំងអស់ហើយលក់ឯកសារហ្នឹងបានលុយទៅលេងល្បែងនៅអាមេរិកទៀតបងដឹងទៀតអីជាអៀងនឹងនោះហើយងប់ណាចៅសាជាប់គុកពីកូនស្រីអូនអត់ច្បាស់ប្រាក់ទេអត់ខ្លាចមេអៀងទេអាមេអៀងហ្នឹងយកលុយលក់ឯកសារឲ្យគេយកលុយទៅលេងល្បែងអស់ទៀតហ្នឹងនិយាយថាបងនិយាយថាអត់ហ្នឹងរឿងហ្នឹងវាចាប់តែវាសនាហ្នឹងបាទតែរឿងនេះសតើរឿងទៅធ្វើថោកទៀតអីបកកែណាអរុញឲ្យគេទៅជាប់គុកតែខ្លួនឯងប្របូរនេះរត់ចេញអស់លិញហើយលុយដល់តែដល់អីហើយទៅជប់ទៅចាក់ទៅថ្ងៃមុនហ្នឹងស្អីគេអីអាស្អីបងទៅនិយាយមើលដែរយោស្អីនៅកំពង់ស្ពឺណាបាយធ្លាគេគាត់ចូលចលនាគេនៅកំពង់ស្ពឺនោះស្អីគេអ៊ុំរះរត់ឯងអ៊ុំរះរត់ហ្នឹងគេបកកែអាចលនាអ្នកវិជាថាតែកំពង់ស្ពឺគេជឿតាមមកអៀងដើម្បីឲ្យបានក្នុងភេកក្នុងភ្លឹកឯពិសេសគេនោះនិយាយចូលនិយាយឡើងអីយកអាភេងនេះយកទៅឲ្យគេបានលុយមកលេងល្បែងអានោះជាប់គុកតែអាកូនចៃជាប់គុកតែអញបានលុយហើយលេងល្បែងអត់ខ្វល់អត់ខ្វល់ដល់បងបងថាមិនថាបងបងដឹងអស់ហើយបងប្រាប់ទៅមួយថ្ងៃនេះបងចង់ជម្រាបបងប្អូនទាំងអស់ដែលលងខ្លួនជឿតាមការអូទាយរបស់ក្រុមអេអេជាអៀងនឹងឡងរីហើយជាពិសេសតាមមេដឹកនាំសំស៊ីដែលជាជនគាត់ជាតិ3តកូលនោះ3ទស3ចំនួនហ្នឹងណាសូមភ្ញាក់ឡើងវត្តត្រឡប់មកយើងមានផ្ទះសបាយនៅស្រុកខ្មែរយើងមានចការយើងមានអីទេយើងត្រឡប់មកវិញយើងសូមទស្សនសម្ដេចហ៊ុនសែនដោយរូបខ្ញុំសម្ដេចហ៊ុនសែនគាត់ទស្សនកិច្ចរាជធម៌ណាគាត់មិនប្រកែកប្រកាន់ណាគាត់លើលេខទូឲ្យគាត់ទទួលស្វាគមន៍យើងទៀតអញ្ចឹងដូចខ្ញុំខ្ញុំអត់បារម្ភទេខ្ញុំនឹងត្រឡប់ទៅស្រុកខ្មែរឲ្យឆាប់ឆាប់នេះហើយតាមយើងធ្វើការវាតម្លៃថាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកមានបេះដូងទលាយបេះដូងទលាយភាសាអង់គ្លេសហៅគាត់ open hand open hand ហៅបែដងបើសំនឹងស៊ីវិញប្រខាំងពួកប្រឆាំងវិញអត់មាន open hand ទេមានតែឃើញហើយប្រឆាំងអញពីមុននេះគុំបែមួយជីវិតស្ដែងចេះស្ដែងខ្ញុំម៉ៃហងស្រៀងខ្ញុំម៉ៃហងស្រៀងធ្លាប់វាយបរាសម្ដេចខ្លាំងខ្លាំងណាប៉ុន្តែទីមខត់សម្ដេចនៅតែស្វាគមន៍កូនទទួលកូនមកមិនប្រកាន់កូនខ្ញុំស្រក់ទឹកភ្នែកខ្ញុំហើយខ្ញុំបងបែរបងសុំទៅបងវាយបរាលោកតាមកម្ពុជាលីវាយខ្លាំង Facebook ខ្លាំងបាទបងសុំទៅគាត់ក៏និយាយមកវិញបងមួយប្រពន្ធសត់ភ្នែកមិននឹកស្មានណាតែគាត់សត់ភ្នែកមនុស្សដល់ថ្នាក់ហ្នឹងអញ្ចឹងបាទហើយបើពួករៀងស៊ីវិញគុំហើយមួយជីវិតហើយមិនពុំទៅវាវាឲ្យកូនចៃវាតាមគុំយើងខាងយើងនេះទុកធ្វើជាសត្រូវបណ្ដាបាទអញ្ចឹងទេពាក់ព័ន្ធបងរឿងមួយរឿងខេមរៀដេលីហើយអាស៊ីសេរីអញ្ចឹងខ្ញុំចង់សួរបងបន្តិចពាក់ព័ន្ធនឹងអាស៊ីសេរីហ្នឹងក៏ដូចជាការវាយប្រហារបងបងតាមជាវិទ្យុដែលមាននលាការប្រឆាំងហ្នឹងណាជាពិសេសអាស៊ីសេរីហ្នឹងតើលោកមុំអាសនីនេះបងអាសនីតើធ្លាប់បានទទួលផែនការអីពីក្រុមលោកជនច័ន្ទបុតអីដែរទេតើអាចជាបុគ្គលិកអាស៊ីសេរីហ្នឹងហើយជាមួយកម្មវិធីដេលីសូមជួយបរិយាយទីនោះដើម្បីឲ្យជនជាតិបានជ្រាបច្បាស់បងចង់ជម្រាបអូនថាបងអត់បងអត់ដែរបាននិយាយជាមួយអាស៊ីសេរីទេបងនិយាយតែជាមួយតាកម្ពុជាដេលីជាមួយតាំងសាត់ដែរណាហើយបងមុននឹងនិយាយគឺគេតែងតែប្រកបឲ្យយើងនិយាយតាមគេហើយអារោពាក្យពេចណារោរឿងណាដែលទៅព្រះបងគេគេប្រាប់ឲ្យរឿងហ្នឹងទៅហើយគេបើថាយើងអត់ដឹងរឿងគេឲ្យព័ត៌មានមកយើងយើងគេចេះរៀបយើងចាំគម្រោងគេតែងតែក្តីឲ្យយើងអានតាមគេតែមកហ្នឹងនិយាយតែប៉ុណ្ណឹងណាហើយយើងធ្វើជាសម្ដែងជាវាគ្មិនមកដល់យើងដឹងរឿងទាំងអស់អាហ្នឹងនិយាយចិត្តណាបាទមិននិយាយចេញពីចិត្តទេណាមិននិយាយចំចិត្តមិននិយាយដឹងពីព័ត៌មានពីយើងនិយាយតាមគេហៅការតែងក្តីរបស់គេជាសេណារីយ៉ូគេរៀបជាសេណារីយ៉ូអ្នកស្នារយោតែក្តីស្នារយោគេតែក្តីយើងហើយបន្ទាប់មកយើងឯងហើយស្អែកឡើងអីឡងរីដាក់ Telegram របស់យើងនិយាយយើងត្រុំវ៉ៃខ្លាំងវ៉ៃខ្លាំងយើងវ៉ៃយឺតវ៉ៃយឺតចាំបាយយកព័ត៌មានអីទៀតអញ្ចឹងណាអាហ្នឹងគេនិយាយតែប៉ុណ្្នឹងអាហ្នឹងបងក៏ប្រាប់ប៉ុណ្្នឹងដែរហើយបើយើងនិយាយអញ្ចឹងទៅគេដសារហើយប៉ុន្តែយើងតែមានវិបត្តិខ្លួនឯងដែរយើងភាសាអង់គ្លេសហៅ feel guilty ដោយសារយើងធំជុំអាយអត់បានដឹងមើលអញនិយាយជុំឬខុសចេះតែអារម្មណ៍ហើយដល់តែចេះតែគិតទៅវាមិននឹកស្មាននិយាយអញ្ចឹងណាយើងចេះអារម្មណ៍យើងចេះ feel how feel guilty វាខ្មាស់គេណាខ្មាស់ជាប្រទេសខ្មាស់ខាងគណៈបព្វជិជននោះដែលវាមិនមានការពិតព្រោះយើងវានិយាយការពិតណាហើយបន្ទាប់ពីប្រពន្ធចេះតែឲ្យយោបល់មកប្រពន្ធថាបងអើយប្រឆាំងអីទៅខ្ញុំមិនការមើលយើងប្រឆាំងប៉ុណ្ណោះវាមិនអស់គុណយើងគេឲ្យគុណចៃប្រមោះយើងថែមក៏សម្រាប់ចិត្តអត់មានរឡប់ទៅពុកវិញខ្ញុំសម្រាប់ពុកលើកលែងទោសទៅក៏គាត់លើកលែងទោសឲ្យទៅអានោះមានតែប៉ុណ្ណឹងបាទបាទមានអីបងនិយាយមែនតើទៅបច្ចុប្បន្នភាពនៃកម្ពុជារងថ្ងៃយើងមើលឥឡូវបងសួរប្រឆាំងមិនប្រឆាំងមិនសម្ដេចពុកគាត់អភិវឌ្ឍប្រទេសតាំងពីពលានយន្តហោះតូចមួយពុយចតុងឥឡូវធ្វើពលានយន្តហោះពីរធំធំទីក្រុងសៀមរាបមានផ្លូវទំនើបខេត្តបរសេនោះពីមុនអត់មានផ្លូវទំនើបទេឥឡូវមានផ្លូវទំនើបមានចាក់បេតុងអភិវឌ្ឍមានអាគារខុនដូឡើងសួរមកសុបបីតែទោះជាមិនតអាខុនដូខ្លះមិនតបានអភិវឌ្ឍមិនក៏មិនថាក៏បានអភិវឌ្ឍច្រើនឡើងអេសកាណាពជាពលរដ្ឋ
មានប្រព័ន្ធ IT ប្រើពេញធនាគារគេប្រើពេញអត់មានសេដ្ឋកិច្ចគេដួលរលំទេណាបាទបាទអញ្ចឹងហើយប្រទេសគ្រប់គ្រងគេទៀតបងសួរបងតិចគ្រប់គ្រងណាបើប្រទេសឥឡូវលុយសោមនឹងស៊ីចូលមកកុំឲ្យប្រជាពលរដ្ឋខ្មែរកុំជឿគេដាក់គេបិទជំនួយគេខ្វះបើមកថាបរដ្ឋថាបបរទេផ្ដាច់ជំនួយណាគៀបសេដ្ឋកិច្ចគឺប្រទេសហ្នឹងមិនអាចត្រង់ធ្វើលុយពីប្រទេសក្រៅចូលប្រទេសកម្ពុជាបានអាហ្នឹងបងជឿប៉ុន្តែបងមើលទៅ8ឆ្នាំតាំងពីសងស៊ីសុំគេបិទចំនួនមកគេមានណាគេធ្វើទៅចូលតែបិទ IBN សេដ្ឋកិច្ចនៅរដៅស្រួលឃើញបាទ IBN ក៏ប៉ុណ្ណឹងមាន IBN ក៏ប៉ុណ្ណឹងអញ្ចឹងមិនគេគេចាំរដ្ឋាភិបាលសម្ដែងទៅចូលលោកអត់ខ្វល់អត់ខ្វល់ហើយហើយគណៈបពប្រឆាំងបានតែមួយគឺនិយាយតែ IBN IBN ចំនួនចំនួនហើយបើនិយាយមួយសគូវិញឡាប់គួតជាគ្នាគេហៅឡាប់ហើយតែតែបង្កើតអីណែសម្ព័ន្ធនេះចលនាហ្នឹងចលនាតែណាហួយហ្នឹងហើយបាមួយអ្នកជំនាញគេធ្វើយុវជនគេហ្នឹងតែរួចទេយុវជនជំនាញហ្នឹងណាចលនាខ្យល់បងចលនាខ្យល់ពួកនេះបង្កើតពួកឯងហាក់ពួកសំដែងបាទខ្ញុំនិយាយខ្ញុំវិញដែរបងសម្រាប់ខ្ញុំខ្ញុំវិញដល់ចលនាច្រើនពេកហើយអត់មានឃើញលទ្ធផលអីទេឃើញចលនាឃើញជុំវល់អីពេកហ្នឹងគួយកងតេបឡាផឹកកាហ្វេគួយថតឲ្យម៉ូននឹងប្រមូលលុយប្រមូលលុយទិញសម្បត្តិយន្តហោះឲ្យប្រធានដើម្បីជីយន្តហោះដើរលេងកុំឲ្យអបសុកទៅប៉ុណ្ណាប្រធានអត់ការងារធ្វើហ្នឹងហើយខ្ញុំខ្ញុំកាត់បងតិចពាក់ព័ន្ធជាមួយវិទ្យុអេស៊ីសេរីខ្ញុំឃើញវិទ្យុអេស៊ីសេរីដែលដឹកនាំដោយលោកជុនច័ន្ទបតហ្នឹងបើជប់គេបានទៅវិញមួយអេស៊ីសេរីអេស៊ីសេរីធ្លាប់តាក់ទងមកបងសុំសុភីបងថាបងសុភីឲ្យបានក៏មិនតែបើឲ្យប្រធានបតឲ្យបងនិយាយតាឲ្យបងធ្វើសេកបងអត់ដែរសេកទេបងអាចនិយាយបានផុសបងដោយសេរីដូចករណីបងនិយាយម្សិលមិញនិយាយក្នុង Fresh News គឺបងតសា Fresh News ឲ្យបងនិយាយសេរីបើអាស៊ីសេរីក៏ដោយតាមដេលីអត់បានទេយើងអាចយកប្រធានបតសេកមកដាក់ចូលនឹងបានទេគេសុភីប្រធានបតណាប្រធានបតណាបាទគេដាក់គ្នាហើយតែយើងនិយាយខុសបិទសេរីបាទបិទសេរីបាទបិទសេរីខ្ញុំហើយនិយាយកាត់ចូលបងនិយាយសេកកាត់ចូលបងឲ្យយើងនិយាយតទៀតហ្នឹងអាហ្នឹងអញ្ចឹងនិយាយទៅខ្លាចប៉ះពាល់ដល់នយោបាយប្រឆាំងបាទបាទតែអញ្ចឹងគេគៀបយើងធ្វើម៉េចឲ្យភ្លឹងតាមអ្វីដែលគេចង់បានបាទអាហ្នឹងចង់និយាយថាអាហ្នឹងសិតតែជារឿងបោកប្រាស់ហើយមិនជឿស៊ីសេរីមែនតើតែខ្ញុំបានឃើញនេះនៅពេលចូលឆ្នាំប្រហែលថ្ងៃនេះខ្ញុំបានឃើញបទជួស៊ីសេរីសារព័ត៌មានស៊ីសេរីហ្នឹងបានយករូបថតសម្ដេចដែលចូលឲ្យសម្ដេចកតេប្រិទ្ធបណ្ឌិតរំសវាយក្នុងពិធីបុណ្យចូលឆ្នាំណោសាតោចូលឆ្នាំហ្នឹងយកទៅវាយប្រហារបែបនយោបាយគេទៅសេថាក្រមគ្រូសាលោកហ៊ុនសែនបង្កើតកម្មវិធីជ្រៀងសវាយនៅលើកំណត់ទុកពលរដ្ឋសំទោសខ្ញុំឆ្លើយតបថាមិនមែនរំសវាយលើកំណត់ទុកពលរដ្ឋទេគឺរំសវាយអំណរស្វាគមន៍ឆ្នាំថ្មីក៏នៅលើកំណត់នៃសុខសន្តិភាពកំណត់សុខសន្តិភាពត្រូវស្ដាប់ឲ្យច្បាស់រំសវាយនេះវាមិនដែរគ្រាន់តែគេចូលឆ្នាំហ្នឹងបងសួរណៃមើលទៅបងនៅក្រែសុកបងមើលឃើញចូលឆ្នាំគេដដែលសៀមគេដដែលគ្រប់ប្រទេសអាគ្រប់កន្លែងហ្នឹងនឹងពេញឯនេះអ្នកជុំមើលបានជាមកដល់មកដល់ថ្នាក់ហ្នឹងអាប្រពន្ធខ្ញុំថាហ្នឹងឯងមកបួយមិនសុំទៅឆ្នាំបានខ្ញុំសម្រេចចិត្តសុំសុំទៅហ្នឹងគេឥឡូវគាត់ថាបើទៅពីមុនចូលឆ្នាំយើងបានតែចូលឆ្នាំបាត់គាត់និយាយខ្ញុំនឹងទៀតមកចិត្តខ្ញុំមិនបែរខ្ញុំបន្តលើអាស៊ីសេរីតិចប៉ុន្តែគាត់វាយបញ្ហាទៅដល់ក្រុមគ្រួសារសម្ដេចដេជោប៉ុន្តែអត់ងាកទៅមើលដែរតន់ដិត3ចំនួនតន់ដិត3ចំនួនហ្នឹងរំសបាយនៅក្រៅទេនៅអាមេរិកនៅរំសបាយសបាយអីគេអាហ្នឹងសបាយលើកំណើទុកអ្នកជាប់ឃុំហ្រូញឲ្យគ្នាទៅជាប់គុកប៉ុនខ្លួនឯងនៅរំសបាយក្រៅទេហ្នឹងមែនទេបងអាហ្នឹងយើងនិយាយហើយបច្ចុប្បន្នភាពកម្ពុជាការអភិវឌ្ឍសបោសបាយរំជ្រៀងហ្នឹងវាមិនមែនលើកំណើទុកប្រជាពលរដ្ឋអីទេគឺកំណើនៃសុខសន្តិភាពនឹងឯងដែលកម្ពុជាមានសន្តិភាពពេញលេញបាទសន្តិភាពហ្នឹងកើតដោយសារអ្នកណាការចេញពីប៉ុលពតមកសម្ដេចតេជោបានទៀមទាយកសន្តិភាពនឹងមកជូនកម្ពុជាសន្តិភាពនឹងចង់បញ្ជាក់ថាអត់មានសង្គ្រាមមិនអញ្ចឹងបងហើយតលតែសង្គ្រាមបានគេហៅថាសង្គ្រាមហើយបើអត់មានសង្គ្រាមផងគេហៅថាសន្តិភាពហើយហើយអារឿងកំភ្លើងកំភ្លោះតិចតួចនឹងនៅប្រទេសណាក៏មានដែរនៅប្រទេសបងញូហ្សេឡង់ក៏អាចមានដែរនៅសហរដ្ឋអាមេរិកក៏មានបាញ់បងតិចតួចនឹងត្រូវតែមានជាផុតទេបាញ់ទៅហៅបាញ់សាលាទេនោះនៅអាមេរិកហ្នឹងហើយបាទអរយើងនិយាយច្បាស់កុំយកអារឿងប៉ុណ្្នឹងមកថាមកប្រអប់តោសរិទ្ធរដ្ឋាភិបាលហើយយើងអត់ស្វែងយល់ឲ្យច្បាស់យើងយល់ឲ្យបានស៊ីជម្រៅបាទអាហ្នឹងយើងនិយាយឲ្យដឹងពីបាទកុំធ្វើអីយូរយូរទៅខ្ញុំមើលថាឃើញក្រុមពួកហ្នឹងក្រុមនយោបាយប្រឆាំងពួកជ្រុលនិយមហ្នឹងមែនតើយកអារឿងសុខភាពសម្ដេចទៅប្រកួតប្រជែងជាមួយសុខភាពសំស៊ីរឹងមាំសម្ដេចទុនអីចឹងអេអាហ្នឹងរឿងសុខភាពមនុស្សតា
ទុនរឹងមាំក្នុងសុខភាពមនុស្សហ្នឹងមិនចឹងវាអត់មានពាក់ព័ន្ធអីរឿងនយោបាយទេវាមិនមែនជាយន្តការនយោបាយទេវាមិនមែនជាយន្តការតែឥឡូវយើងគិតទៅសំងស៊ីមើលថាគេឆ្លៃអំណាចគេក្តៅអំណាចគេឆ្លៃអំណាចព្រមចុះចេញចុះឥឡូវមើលសម័យទៅចូលលោកបានផ្ទេរអំណាចឲ្យតាហើយចុះសំងស៊ីហ្នឹងមិនព្រមចុះចេញពីមេប្រចាំហ្នឹងទៅរកអ្នកផ្សេងទៅមកខ្លួនណាថាគេប្រដៅវត្តចូលខ្លួនឯងទៅខ្ញុំជិះចូលមួយចូលគេមួយចូលមកខ្លួនឯងដល់3ដល់គេឡោខ្លួនឯងវិញគេឡានហ្នឹងបានខ្ញុំទៀតតែមេរកនោះចោលតែគេមួយបាទចោលតែគេមួយប៉ុន្តែម្រាមដៃ3ចោលមកខ្លួនឯងមិនចោលមកខ្លួនឯងចង់និយាយថាប្រកួតប្រជែងយកសុខភាពមកប្រកួតប្រជែងប្រជាធិបតេយ្យមិនមែនអាស្រ័យលើការប្រកួតប្រជែងសុខភាពទេប៉ុន្តែថ្ងៃមុនខ្ញុំដាក់ប៉ះជូឡុងស៊ូមារ៉ាបន្តិចជំទាវជូឡុងស៊ូមារ៉ាអារឿងសុខភាពហ្នឹងវូមួយមួយលោតមកហើយអាខ្លួនឯងក្រុមខ្លួនឯងវាយបញ្ហារឿងសុខភាពទៅលើសម្ដេចដេជោខ្លួនឯងអូអាហ្នឹងខ្លួនឯងគាត់ឯងមុខប្រសងហ្នឹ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 ងយើងឆ្លោះប្រចាំងឲ្យឃើញឃើញតែកំហុសគេហើយដល់អាខ្លួនឯងវាមិនហិចអាហ្នឹងមិនបញ្ហាសុខភាពដែរហើយគេប៉ះក្រុមខ្លួនឯងអាចបានហើយមកប៉ះគេក្រាំងដល់ពេលខ្ញុំដាក់តែមកភឹងលេងហ្នឹងរឿងសុខភាពខ្ញុំដាក់លេងមើលលោតមកដូចកពឹសហ្នឹងការពីវាសិតតែអាហ្នឹងសុខភាពទេសុខភាពលោកជំទាវគាត់មានបញ្ហាចុះសម្ដេចលោកចាស់ហើយចិត្តធៀងហ្នឹង75ហើយហើយมันមានបញ្ហាសុខភាពដែរឬអីអ្នកឯងចេះលើកយកមកការគួរប្រជែងខ្ញុំជំរាបថាប្រជាធិបតេយ្យកម្ពុជាមិនមែនជាការប្រកួតប្រជែងតាមរយៈសុខភាពនឹងទីគឺប្រកួតប្រជែងតាមរយៈសិលឹកឆ្នោតមិនអញ្ចឹងមកបាទសុំបញ្ឈប់ទៅសុំបញ្ឈប់អាការប្រកួតប្រជែងរបៀបនេះទៅថោកទាបថោកទាបទៅហើយបាទគណៈប្រចាំសិទ្ធិអ្នកគ្រប់ច្បាប់តែគេគ្រប់ច្បាប់ហ៎ប៉ុន្តែសួរមើលមិនត្រូវប្រចាំខ្លះនៅក្រៅប្រទេសឡាយតាមឡាយវីដេអូប៉ុន្តែនៅបើកឡានអាហ្នឹងតែប្រព្រឹត្តខុសច្បាប់បើនឯងគ្រប់ច្បាប់ណែត្រូវឈប់ឡាននិយាយមិនមែនបើកឡានផងនិយាយអាហ្នឹងឯងខុសច្បាប់ហើយអាប្រកាច់អាហ្នឹងខ្ញុំនិយាយយឹងហ្មងច្បាប់ក្រាចោគេអាហ្នឹងឯងនិយាយឡាយផងនិយាយយាយផងមិនបុកគេងប់ហ៎បើធ្វើអ្នកណាអមរិទ្ធព្រឺគុំនេះចឹងមែនបាទមកចង់និយាយដែរអ្នកខមែនអាមួយខ្មែរខមែនឯងព្រឺឯងនិយាយតែឡាយតែតាមបើកឡានឯងខុសច្បាប់ទេណាអាហ្នឹងមិនសុខចឹងបើថាអាខ្មែរខ្លះវាស្គាល់ពីច្បាប់វាចេះទៅវាបាននៅក្រៅប្រទេសវាតែដល់នេះបើកឡានរហូតបុកបើកឡានឡាយឡាយអ៊ីនធឺណិតខ្ញុំបច្ចៈជូនទៅអាស៊ីសេរីជាថ្មីសារព័ត៌មានដែលមាននានាការប្រឆាំងទាំងអស់ឲ្យបានជ្រាបថាឱកាសបន់ចូលឆ្នាំខ្មែរនេះគឺជាការកោះរំលើងនៅវប្បធម៌របាំប្រពៃណីមកទេដែលរាជរដ្ឋាភិបាលខិតខំណាស់លោកខិតខំទាំងអភិបាលខេត្តអភិបាលស្រុកអីទាំងអស់នៅទូទាំងប្រទេសកោះកកាយមកវិញនៅវប្បធម៌ប្រពៃណីខ្មែរមិនមែនជារឿងការរំសបាយនៅលើកំណត់ទុកទេហើយក៏ជាការឆ្លុះបញ្ចាំងថានគរកម្ពុជានេះមានសុខសន្តិភាពដែលបើអាចសบายទៅកើតបើសង្គ្រាមមើលអាណាមករំកើតមិនអញ្ចឹងបងបើមានសង្គ្រាមតែណាមកលេងអង្គញបងអង្គញតដើមស្លឹកឈើនឹងអីបានហើយឥឡូវនេះជាជំហានដែលត្រូវកោះកកាយឡើងមកវិញនៅវប្បធម៌អរិយធម៌ខ្មែរក៏ប៉ុន្តែនៅក្នុងមោទនភាពឯងមាន4ប៉ុន្តែខ្ញុំសុំលើកមួយនៅក្នុងមោទនភាពជាតិដែរម្នាក់ម្នាក់ស្រ័យតាមមោទនភាពជាតិហ្នឹងវាមាន4វាមានធាតទី1ឈរឲ្យហ្នឹងឡើងឲ្យខ្ពស់ចុះឲ្យជ្រៅទៅឲ្យឆ្ងាយឥឡូវនេះក៏យើងកំពុងអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលកំពុងអនុវត្តការចុះឲ្យជ្រៅនេះមុជឲ្យជ្រៅកកកាយនៅអតសញ្ញាណជាតិឡើងមកវិញដែលគេធ្វើទូទាំងប្រទេសសុវ័យទូទាំងប្រទេសប្រជាពលរដ្ឋមានឱកាសលេងសើចសប្បាយតាមបែបប្រពៃណីហ្នឹងអាហ្នឹងឯងបញ្ជាក់ថាកម្ពុជាកំពុងតែមានសន្តិភាពពេញលេញមិនមែនគ្រាន់តែលឺសូរកភ្លោះកភ្លើងអីមកក្របពីហ្នឹងមកចោលប្រកាន់ថាអញ្ចេះអញ្ចោយអសន្តិសុខឯងនៅសហរដ្ឋអាមេរិកមានដែរមិនគួរបំថាផងទៅណាអាហ្នឹងយើងនិយាយឲ្យច្បាស់យើងប្រៀបធៀបយើងធ្វើ compare យើងនិយាយឲ្យបែបតកឲ្យបែបសច្ចភាពហើយមានសច្ចភាពហើយឲ្យមានតកបងបងមើលទៅបងឥឡូវបងនិយាយអស់មួយនិយាយថ្ងៃនេះណាមើលខាងអាស៊ីសេរីខំបំពោងឲ្យសំរងស៊ីនិយាយទៅនិយាយចាត់ទៅអាការមើលបោះត្រត់ប្រសិទ្ធិណាជុំបញ្ចប់អាស៊ីសេរីបំពោងប៉ុណ្ណាសកម្មជននៅក្នុងស្រុកគេមិនស្ដាប់ផងគេគេបាទមានន័យថាអ្នកដែលគេស្មេបពីសំរងស៊ីហ្នឹងមានន័យថាវត្ថុអាស៊ីសេរីខេមរៈដេលីអីក៏ដោយហ្នឹងគឺជាឧបករណ៍នយោបាយទុច្ចរិតរបស់ក្រុមប្រឆាំងហ្នឹងឯងនឹងឧបករណ៍ជាឧបករណ៍បំរើឲ្យនយោបាយទុច្ចរិតរបស់ក្រមប្រឆាំងតែខ្ញុំពីដើមក៏អ្នកម៉ួយអាស៊ីសេរីដែរប៉ុន្តែខ្ញុំបានមកនេះហើយខ្ញុំរួច
ពីអន្លង់ខ្មៅងងឹតបោះណែអានេះផ្សេងដែរដេលីក៏ដែរបើយើងនិយាយគ្រប់ត្រួតសម្ដេចតេជោណារដ្ឋាភិបាលអត់សុភាយើងទេអត់មានពេលនិយាយមួយយើងតែបើយើងសុំជេររដ្ឋាភិបាលអូស្មានណាក៏ជួបនិយាយមួយយើងបានដែរអាហ្នឹងបងនិយាយថ្មីៗនេះអាស៊ីត្រីសុភាជាមួយខ្ញុំតាមទូរស័ព្ទប៉ុន្តែអត់បានយកសម្លេងខ្ញុំទៅនេះទេតែខ្វូតមិនហ៊ានខ្វូតផងខ្ញុំឌឺឲ្យតែខ្ញុំថាយកសម្លេងខ្ញុំទៅចាក់ទៅអារឿងខ្ញុំប្តឹងចាប់គីវិសាលហ្នឹងពាក់ព័ន្ធអាស៊ីសេរីដែរសភាខ្ញុំប៉ុន្តែមិនហ៊ានចាក់សម្លេងខ្ញុំទៅក្នុងទេអីខ្ញុំហើយមើលខ្ញុំមានក្បួននិយាយតែតាឥឡូវដូចអូនឯងដូចឌីលជេប្រមាកូនអូនឯងសួរថាយើងជាឪពុកអាណាមិនក្រៅកាហាយចុះអ្នកឌីលជេយើងប្តឹងយកខុសទៀតយើងខុសទៀតហើយអាស៊ីសេរីយកទៅប្រប៉ោងថាជារឿងនយោបាយមិនមែនរឿងនយោបាយទេគីវិសាលហ្នឹងគឺជេវងតកោខ្ញុំឌីពូខ្ញុំខ្ញុំអត់មានបងប្អូនស្រីទេខ្ញុំម្នាក់ឯងគត់ហើយឌីសតអីអីណាអូប្របាក់ស្នាប់ហើយអាស៊ីសេរីគេថាជារឿងនយោបាយហើយសួរអាមន្ត្រីប្រចាំនឹងមានក្រមសីលធម៌ឯងចឹងដែរឲ្យជេឌីលកូនក្មេងមួយដែលជាដូចកូនខ្លួនឯងជេកូនខ្លួនឯងអាហ្នឹងវាដូចវាអត់មានសីលធម៌វាមិនដឹងជាមនុស្សវាស្អីអាហ្នឹងគេជារួមតែខ្ញុំមើលតាមខមមិនតាមរយៈការខមមិនជេខ្ញុំអីទាំងអស់ហ្នឹងសិតតែក្រមប្រចាំនឹងអត់មានសីលធម៌អីក្នុងខ្លួនបន្តិចទេខ្ញុំទោះបីខ្ញុំសរសេរអត្ថបទអីក៏ដោយគោអត្ថបទបែបសារនយោបាយខ្ញុំមិនប្រើពាក្យជេប្រមាថអីដូចពួកហ្នឹងទេខ្ញុំអត់ដាច់ខាតព្រោះខ្ញុំតែខ្ញុំវាគាត់ផងកាត់ការរៀនសូត្រទេខ្ញុំក៏ជាអ្នករៀនសូត្រមួយរូបដែរគ្រាន់តែខ្ញុំមិនដែរទៅនិយាយរឿងការរៀនសូត្រទេខ្ញុំរៀនដល់កម្រិតណាមើលតាអត្ថបទខ្ញុំវាស់វែងតាមហ្នឹងតែដឹងហើយខ្ញុំអត់ចាំបាច់ទៅហ្នឹងហើយចឹងទៅហើយចឹងបានថាចង់សនុំពរឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរដែលនៅក្រៅស្រុកនឹងលំងភ្នាក់ខ្លួនហើយយើងគូវិលត្រឡប់មករួមរស់ជាមួយសម្ដេចតេជោដែលជាបេតាស្ថាបនិកនៃសន្តិភាពនៅកម្ពុជានិងអភិវឌ្ឍប្រទេសយើងប៉ុណ្ណឹងមើលប្រទេសយើងមានផ្លូវលម្អលឿនមានស្ពានពីមុនយើងតែមានស្ពានឆ្លងទន្លេមេគង្គកញ្ចេះឥឡូវមានហើយកំពង់ចាមមាន12ណាកញ្ចេះមួយទៀតឲ្យស្ពានទន្លេឆ្លងទន្លេសេសានៅមានស្ពានឆ្លងនៅស្ទឹងត្រែង12ទៅពីមុនមានហ្នឹងជីទូចុះឥឡូវគេអភិវឌ្ឍបានប៉ុណ្ណឹងហើយទៀតឲ្យស៊ូសិនបងអត់ទេនៅពេលបងអញ្ជើញមកដល់ស្រុកខ្មែរបងចូលទីក្រុងភ្នំពេញហើយមកកំពង់សោមមកតើវាយ៉ាងម៉េចបងពីមុនទៅខេត្តប្រសិទ្ធនោះឯងព្រោះជាទីកន្លែងកណែធំបងខ្ញុំមកទៅហើយពីអតីតកាលហើយបច្ចុប្បន្នតើយ៉ាងម៉េចហើយហ៊ានបងឯងហ៊ានមកឃើញហើយហ៊ានថាកម្ពុជាមិនមានការអភិវឌ្ឍទេមានតែពួកប្រជាណាដែលហ៊ានដែលនិយាយពូវាពូវាវាមកបាំងតាមមេដឹកនាំ3ចំនួន3តកោ3គ្រួសារវានោះបាទកម្ពុជាហងៃអត់ដូចការពីចំនួនប៉ុលពតទេសុំជ្រាបនៅប្រទេសនោះនេះដូចនិយាយបើរដ្ឋាភិបាលដឹកនាំនៅក្រុងប្រឆាំងអីចាអៀងលក់ខ្ទេចព្រោះចាញ់លបែងនៅរាជធានីភ្នំពេញនៅរាជធានីភ្នំពេញបើបងជីយន្តហោះយកលើមើលវាលើយន្តហោះមកមិនសួរបងគិតថាអីអ៊ីនសារ៉ាអាមេរិកតានេះតែច្រឡំបើអត់ឃើញទងជាតិអីដោតអីច្រឡំសារ៉ាអាមេរិកឬក៏នៅញូហ្សេឡង់អីដូចគេដូចឯងណាតាមពិតកម្ពុជាទេបាទកម្ពុជា of wonder kingdom of wonder បាទហ្នឹងយើងនិយាយឲ្យច្បាស់អីយើងមើលទៅកាលពី17មេសាកន្លងទៅ49ឆ្នាំមុនណាហើយ17មេសាមួយថ្ងៃមុននេះបាទវាយ៉ាងម៉េច17មេសាឆ្នាំនេះរំជិងទៅក្រៅពេញនឹងលេងបាតផ្សាយសបាយពេញនឹងទូទាំងប្រជាជាតិកម្ពុជាមិនមែន17មេសា249ឆ្នាំមុនទេបាទក្នុងរបបការចម្រៃទេហ្នឹងយើងត្រូវប្រៀបធៀបហ្នឹងអាហ្នឹងហើយដែររាជរដ្ឋាភិបាលពិសេសសម្ដេចតេជោដែលជាស្ថាបនិកសន្តិភាពនេះបៃតងសន្តិភាពហ្នឹងគេដាក់ឈ្មោះថាសន្តិភាពហ្នឹងមលុបសន្តិភាពហ្នឹងគឺវាអញ្ចឹងបើគ្មានសន្តិភាពស្មានមកឈររំសបាយលេងលបែងប្រជាប្រិយអីចឹងបានបានទៅទៅប្រង់សេរត់កិច្ចក្របផ្លោងនឹងអត់សន្តិភាពនឹងបើអត់សន្តិភាពពួកអាមេរិកនឹងបានទៅណាអាមេរិកហ៎ហ៎មានជនហោះជិះទៅអាមេរិកកើតហ៎មានជនហោះជិះទៅអាមេរិកហ៎អានោះពួកវាដឹងផងហ៎បានអីជានឹងបានថាទៅអាមេរិកឲ្យវីសាទៅអាមេរិកហ្នឹងលោកមីស្មានហត់ទៅបានកោឲ្យសុំវីសាទៅអាមេរិកបានហ៎បាទតែនេះអានឹងយើងនិយាយឲ្យការពិតចឹងកុំនិយាយបំផ្លាពីមុនការយើងនៅប្រឆាំងធ្លាប់និយាយបំផ្លាបងក៏អញ្ចឹងខ្ញុំក៏អញ្ចឹងដែរធ្វើម៉េចតើគោលនយោបាយប្រឆាំងគេត្រូវរៀបចំមកនិយាយអញ្ចឹងដើម្បីបំផន់នៃប្រជាពលរដ្ឋតែប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋយល់ថារដ្ឋាភិបាលអក្រក់ចេះអក្រក់ចុះឲ្យយើងបង្កើតប្រតិកម្មនិយាយចេះទៅណាហើយជាពិសេសតាមរយៈ
បទយុអសីសេរីខាងពលាដេលីនេះគឺជាអ្នកបំពល់បំពល់បរិយាកាសនយោបាយបំពល់សង្គមខ្មែរបាទឲ្យខ្មែរបែកបាក់មើលមុខគ្នាមិនចំអូយត្រូវហើយអូនត្រូវបាទឲ្យមើលមករាជរដ្ឋាភិបាលក្រោមការដឹកនាំឥឡូវអូនឯងមើលដូចបងមើលវាបំពល់បងបងបងទៅធ្វើឲ្យបងឲ្យបងប្អូនមើលមុខគ្នាត្រូវគ្នាបងប្អូនបង្កើតឪពុកមីម្ដាយមីងត្រូវគ្នាមួយយើងអត់និយាយគ្នាមួយយើងមើលមករដ្ឋាភិបាលឃើញខ្មៅងឹតមកឃើញបងមកបាទដល់ឥឡូវបងចេញផុតបងចេញផុតតារដ្ឋាភិបាលយ៉ាងណាចេញផុតតាមណាខ្ញុំឡោះបើគេដឹកខ្ញុំឡោះគេប្រខែមន្ត្រីការបានពុកពោះបាទគេមានលើបាទខែរហូតណាបាទហើយឯងសំសៀអត់អស់លុយអស់លុយឲ្យនិយាយតាមអស់ចេះអស់ចេះសេដ្ឋកិច្ចលីឲ្យនិយាយតាមវាទៅបងនិយាយតែការពិតទៅរដ្ឋាភិបាលយ៉ាងមិនបាច់បំផ្លាញបាទឥឡូវរដ្ឋាភិបាលការលុយគេមានមានប្រខែមកឲ្យមន្ត្រីការណាអានឹងនិយាយអញ្ចឹងអញ្ចឹងគេមានន័យថាឆ្កែចេះតែប្រុសទៅមនុស្សចេះតែដើរចេះតែទៅមុខហ่ะការអភិវឌ្ឍនៅតែទៅហ្នឹងទោះបីអ្នកឯងខំប្រឹងធ្វើជារណាំងធ្វើឲ្យរាំងស្ទះការអភិវឌ្ឍមិនក៏អត់ខ្វល់សំខាន់រដ្ឋាភិបាលទៅហើយបាយបាយលីបាយបាយពួកអាហ្នឹងគេថាពួកអាឆ្កែបងបាយគេថាគេស្នេហាជាតិក្រុមគេនឹងសន្តិម្នាក់នេះស្នេហាជាតិស្នេហាជាតិមិនទៅមួយមួយហើយប្រាប់សកម្មបុជនឲ្យដឹងសកម្មបុជនបាត់ដំបងខ្ញុំចង់ផ្ញើលុយទៅឲ្យប៉ុន្តែអេចៀងថាមិនផ្ញើទៅទេយកឲ្យបងមកបងពួកចាញ់លបាយមកតែលុយលេងលបាយអាហ្នឹងខ្ញុំខ្ញុំជំនុំមុនមកតែថាបងខ្ញុំមកផ្ញើទៅឲ្យកម្មជននៅបាត់ដំបងម៉េចពួកនឹងមានគេផ្ញើជូនញ៉ាំឲ្យបងមកឲ្យលេខនេះលេខបងលេខធនាគារអេអេឲ្យអ្នកស្រុកខ្មែរដែរមកទៅយកបងពួកគេនេះវិញមានប្រព័ន្ធយ៉ាងទៀតបងមានបងថតទុកឲ្យតាការពីបងអត់តន់ចូលអត់តាន់ប្រកាសចូលគណៈបព្វជិជនគេថាបងល្អអូគេជុំច្រែងទាំងខ្ញុំហ្នឹងពួកខ្ញុំល្អបាទដល់គ្រាន់តែយើងប្រកាសចេញហើយចេញហ្នឹងវាមានមូលហេតុដែលត្រូវចេញសម្រាប់ក្រុមការឈឺចាប់ជាមួយគណៈបព្វប្រឆាំងអ្នកមិនតាន់ភ្លក់រសជាតិជាមួយក្រុមប្រឆាំងទេមិនស្គាល់រសជាតិទេមិនតាន់រងការឈឺចាប់ជាមួយពួកហ្នឹងទេណាលុយឲ្យចាយយើងល្អជប់អូនពេលយើងឲ្យលុយចាយយើងល្អណាហេងអៀងឡងរៀងយើងឲ្យចាយល្អណាពេលយើងអត់បានឲ្យចាប់ដើរខ្លួនចៅវាយយើងថាយើងអាក្រក់នេះគុំប្រចាំចាយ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 អ្នកត្រមបានអានាំក្តៅអានឹងនិយាយចឹងមកបងនេះបាទបងមុនមកផ្ញើអីល្អបងជួយផ្ញើអីប្រយ័ត្នអានោះដូចបាយខ្វែងមើលអត់ស្រួលទេអ្ហ៎ខ្ញុំមានលុយចាំលេងលបាយយ៉ាងនេះអានផ្ញើអុយចាំគេឲ្យកម្មជួយយកបាយស្រុកខ្មែរមានឲ្យណៃទៅលេងលបាយនៅហ្វុកកាស៊ីណូនៅកាណាតិកេតអាមេរិកហ្នឹងណាបាទនិយាយចឹងបងទៅបងនិយាយត្រង់មកអីជាអៀងហ្នឹងនេះគេអ្នកដែលយកលុយគ្រប់ហើយគេនៅស្ងៀមណាគេលោកលីសង្គ្រោះជាតិដែលចែកជាមួយអេចៀងហើយនឹងសំស៊ីណាគេយំសវណ្ណគេបាត់ឈឹងលុយរាប់លានយំសវណ្ណយំបាត់គេសុំឲ្យបង្ហាញប្រកបថាបង្ហាញលុយទូទួលហ្នឹងមើលបង្ហាញមើលបង្ហាញបងនិយាយថាបង្ហាញលុយទូទួលព្រះអាទិត្យណាហ្នឹងយកទៅណាព្រះអាទិត្យលុយហ្នឹងយកទៅណាមិនមិនតិចណាហើយបើថាអត់មានអ្នកយើងចង់ឲ្យគេអូឌីតអូខេណៃនៅក្រៅប្រទេសស្រាប់ហើយឯកសារឲ្យទៅប្រៃមកទៅហៅឬមួយ KMPG ហ្នឹងឲ្យគេអូឌីតឲ្យមើលគេដឹងលុយយកទៅណាបាទហើយបងបងមើលទៅរង្គោះរង្គើមែនតើថ្នាក់ដឹកនាំនៅក្រៅប្រទេសថ្នាក់ដឹកនាំមានការឆ្លោះគ្នាខ្លាំងដល់តែលុយនៅនៅញូហ្សេឡង់ជាមួយអ្នកអាមេរិកចឹងឆ្លោះគ្នាឡើងវល់បែកខ្ទេចអស់ហើយខ្ញុំបានតាមដានដែរបាទអាហ្នឹងមកញូហ្សេឡង់មានលុយសកម្មជនចំណូលហ្នឹង10000ជាងអត់បញ្ញាទៅឲ្យគេដោយសារលុយនេះយកតែបង្កៀងលេងលបាយអស់ហើយនោះមាននេះយកតែបង្កៀងលេងលបាយអស់ហើយមកទៅទៅតែអាមេរិកប៉ាត់កម្មយកលុយឲ្យមេទៅឲ្យមេជួយទប់ពួកនេះពួកឆ្លោះគ្នាខ្ញុំនិយាយអស់ទៅអឺមរយៈពេលថ្មីថ្មីនេះ5 6នាក់ឯទូរស័ព្ទមកខ្ញុំឲ្យខ្ញុំឈប់ទៅឈប់យកគ្នាយើងទៀតស្រៀងបងដឹងថាស្រៀងឈឺចាប់រងអយុធធម៌ក្នុងបកប្រឆាំងប៉ុន្តែឈប់យកទៅបានហើយខ្ញុំឆ្លើយតបថាបងត្រូវស្គាល់ខ្ញុំឲ្យច្បាស់ខ្ញុំម៉ៃក្នុងស្រៀងម៉ោងនេះគណៈបកប្រជាជនជាមនុស្សរបស់គណៈបកប្រជាជនបើមិនឲ្យខ្ញុំធ្វើការបំរើគណៈបកតើខ្ញុំទៅធ្វើការឲ្យគណៈបកប្រឆាំងមែនទេខ្ញុំជ្រកនៅទីណាគឺខ្ញុំធ្វើការទីនោះហើយម៉ោងនេះខ្ញុំគណៈបកប្រជាជនការអឺអញ្ជើញដូចអញ្ជើញបងមកអញ្ចឹងអានេះលទ្ធិប្រជាធិបតេយ្យតើបងយើងរកសម្លេងគ្រប់ត្រតែមិនអញ្ចឹងគណៈបកប្រឆាំងក៏ដូចគ្នាខំប្រឹងរកសម្លេងគ្រប់ត្របាក់ខ្លួនហើយខ្ញុំអឺរកសម្លេងគ្រប់ត្រគណៈបកប្រជាជនអត់មានអីត្រូវខុសច្បាប់អត់មានត្រូវខុសអឺមេគីប្រជាធិបតេយ្យនឹងផងណាមិនអញ្ចឹងហ្នឹងហើយបងមកជាឆន្ទៈរបស់បងតាមការតែចេះគ្នាបងអញ្ជើញមកនេះស្រៀងនិយាយត្រូវណាឧទាហរណ៍ណាស្រៀងនិយាយត្រូវនេះតាមស្រៀងដែរណាអានេះវាជាការសម្រេចចិត្ត
ឯខ្ញុំបងតាមបងតាមបងដឹងអូនណាបងតាមបងដឹងសកម្មជននៅក្នុងស្រុកឥឡូវអស់ជំនឿរាសាថាលោកសំរិទ្ធកោអារឿងបោះចោលប្រសិទ្ធិហ្នឹងណាហើយបាត់សម្លេងអស់ហ្នឹងគេត្រូវបាន9សម្លេងខ្លួនឯងធ្វើកកោខ្លួនឯងធ្វើខ្លួនឯងអាហ្នឹងគេហៅអសមត្ថភាពក្នុងការងារគ្រប់គ្រងយល់ទេបើយើងអត់មានអីគ្រប់គ្រងតែពីប៉ះខ្លួនឯងគ្រប់គ្រងបានផងឲ្យមកគ្រប់គ្រងប្រទេសមិនងាប់ប្រទេសយកប្រទេសធ្វើបបិស័កតោះដែរយើងអាហ្នឹងគេមើលតែប៉ុណ្្នឹងទេគាត់មិនមកនិយាយតែប៉ុណ្្នឹងឯងប៉ុណ្្នឹងទៅហើយបាទគាត់តែប៉ះខ្លួនឯងប៉ុណ្្នឹងហើយដឹកនាំនយោបាយខ្មៅក្រកនៅក្នុងគណៈបកផ្ទៃក្នុងហើយហើយចង់ទៅដឹកនាំប្រទេសយ៉ាងម៉េចទៅមិនខ្ទេចខ្ទីប្រទេសអស់ហើយបាទតែដែរសម្ដេចតេជោខំប្រឹងកសាងទាំងលំបាកយកសន្តិភាពមកឲ្យប្រជាជាតិនៃកម្ពុជារបស់យើងបានប៉ុណ្្នឹងនេះបានមកទាំងលំបាកលះបង់សាច់ស្រស់ឈាមស្រស់យើងនិយាយការប៉ុណ្្នឹងមិននិយាយបញ្ចូលលើជើងទេយើងនិយាយការប៉ុណ្្នឹងកាលពីមុនប្រឆាំងយើងនិយាយបំផ្លាញទៅប៉ុន្តែម៉ោងនេះយើងនិយាយអ្វីដែលជាការប៉ុណ្្នឹងទេទៅហើយបាទហើយឥឡូវសួរថាមានស្អីសកម្មទីក្នុងអត់មានកម្លាំងកម្លាំងណាគេលែងជឿអស់ហើយអត់ទុកចិត្តហើយមានស្អីទៀតជាពរដ្ឋនិយាយពីភោគេស្អីសំរស៊ីចូលសោកអ្នកញូវស្លេនអ្នកអូស្ត្រាលីខែពីខែឆ្នាំណានោះអូជីជនហត់ទៅចាំនៅបាងកកចង់ចប់សំស៊ីទៅអស់ចំណាយលើតោះប្រហែលទីជនហត់មកវិញជេរឲ្យបើចោលទុកជឿឲ្យបើដល់ខ្ញុំនេះអានឹងជឿទៅស្ដាប់ផែនការទៅស្ដាប់ផែនការនៅស្រុកថៃបកវិថៃវិញត្រៀមលក្ខណៈត្រៀមកម្លាំងចាំទទួលបាទគេផត់ផោមផេះចុងក្រោយខ្ញុំអត់ធ្វើម៉េចខុសច្បាប់គេចាប់ហើយខ្ញុំមិនបន្ទោសទេខ្ញុំមិនមែនឈឺចាប់ដោយសារការចាប់ហ្នឹងទេប៉ុន្តែខ្ញុំឈឺចាប់ដោយសារបកប្រឆាំងលុបឈ្មោះខ្ញុំនេះខ្ញុំឈឺចាប់ជាងអ្វីទាំងអស់អាការចាប់ខ្ញុំដាក់គុកធ្វើម៉េចបើវាខុសច្បាប់យើងធ្វើយើងចូលរួមចូលដៃចូលជើងជាមួយគណៈបកប្រឆាំងធ្វើអំពើប្រទេសប្រដាខុសច្បាប់ធម្មតាអាណាធរចាប់ដាក់គុកវាអត់មានអីនេះទេអានកំហុសយើងទេយើងទទួលស្គាល់ការពុតទេខ្ញុំមិនទូចចិត្តមិនទូចថ្លើមទេឥឡូវខ្ញុំដឹងខ្លួនហើយហើយមែនតើអរគុណសម្ដេចដែលចូលខ្លាំងណាស់បាទដែលលោកមានបេះដូងទលាយទទួលស្វាគមន៍យករូបខ្ញុំហើយម្សិលមិញនេះបានទទួលស្វាគមន៍បងទៅទៀតពិសេសណាស់អរគុណនឹងពិសេសណាស់ហ្នឹងហើយខ្ញុំថ្ងៃអូនពិសេសមួយថ្ងៃមិនសមថ្ងៃណាស់ជួយថ្ងៃហ្នឹងឯងពីដល់ថ្ងៃខ្ញុំបញ្ជូនព័ត៌មាននឹងផ្សេងហើយក៏អរគុណដល់អាដាមយូសរីវុឌដែលបានចាត់ការឡើងលឿនបន្តមែនតើទទួលយករូបបងភ្លាមអានេះបញ្ជាក់ពីបេះដូងទូលាយហើយបាទលោកថា open mind បាទលោកអត់បានគិតបែបចង្អៀតចង្អល់ហ្នឹងឯងនៅភាសានឹងភាសាដែលគេពួកប្រចាំគេថាមិនយកខ្មែរណាជាសត្រូវមិនតែបើឯងចូលមិនប៉ះពួកឯងឯងមកឲ្យលើឯងអញយកឯងជាសត្រូវអានឹងចឹងភាសាពួកប្រឆាំងនឹងនិយាយចឹងភាសានិយាយមួយសួរនិយាយតែប៉ុណ្្នឹងបាទណាអានឹងនិយាយត្រង់អស់បងហើយអ្នកដែលអស់បងទេទៅចូលទៅអានឹងខ្លួនខកខ្លួនដូចអុកត្រេតចឹងបាទបងនេះតែនិយាយប្រឆាំងទៅខ្ញុំមិនយកឯងជាសត្រូវចូលមកចប់យកបងជាសត្រូវហើយបើយកសត្រូវឯងនៅជាមួយឯងទៀតគេមិនត្រូវកន្លែងអ្នកដែល open mind អ្នកដែលស្វាគមន៍មានទស្សនវិជ្ជាធម៌មិនប្រកាន់ត្រូវបាត់បង់ឱកាសកសាងគ្រួសារកសាងសុភមង្គលឲ្យគ្រួសារខ្ញុំបាត់បង់ឱកាសបាត់បង់មុខរបរខូចការងារអស់ខាតពេលវេលាខាតលុយមិនមែនរឿងធម្មតាតែគាត់ណាវាខ្ជិលនិយាយទៅវាខ្មាស់និយាយទៅនិយាយទៅនេះមិនចេះបងមកបងឯងខ្លួនឯងដូចគ្នានេះតែបងជាប្រឆាំងហ្នឹងឯងបងដូចគ្នាប៉ុន្តែបងមិនចេះរឿងវាយើងបាច់ឯងនិយាយថាគាត់ប្រែរបស់បងថាគុំជឿភាពបោកប្រាស់របស់ក្រុមបរិវារជនផ្ដាច់ការជនក្បត់ជាតិ3តំណហ្នឹងទៅណាមានសេណារីយ៉ូវាសាហាវណាបើនិយាយផ្ដាច់ការមិញណាក្រុមនឹងឯងផ្ដាច់ការជាស្អីទៀតស្រេចចោតកាន់រាជរដ្ឋាភិបាលអីសុទ្ធតែផ្ដាច់ការប៉ុន្តែក្នុងបកប្រឆាំងនេះក្រុមមេដឹកនាំប្រឆាំងនេះគឺផ្ដាច់ការតលតែមែនដែរហើយមិនធ្វើតាមមិនដឹងឲ្យចោលបាទបងដឹងទៅតែបងជួយឲ្យផ្ដាច់ការស្នាត់ទៅអានខ្វល់អាណាមក្រៅហានទូច្រឡងកំពុងស្ពឺច្រឡងដំណងជេរបាល់ច្រឡងហ្នឹងបាទបងខ្ញុំជឿសុគន្ធម៉ាចគុណម៉ាចតែពងជាប់លោកគេមើលតែគុណម៉ាចជាប់គុកមានណាមានណាទៅសុគន្ធម៉ាចគុណម៉ាចឈឺមានណាគេលុយឲ្យបងទេបងបងអើយជួយគុណពុនខ្ញុំផងថាទេតែខ្ញុំត្រឡប់ទៅវិញខ្ញុំសុំសម្ដេចពុកឲ្យជួយខ្ញុំនិយាយឲ្យតែគាត់ព្រមនេះណាហើយកម្មជនណាធំបាន7ឆ្នាំហើយលោកឯងនេះនោះយកលុយគ្នាគេឲ្យលុយគេជួយកម្មជនយកលុយគេជួយកម្មជនជាប់គុកយកទៅលេងលបែងអានោះចង់និយាយចឹង